đây sẽ cho đốn bình rồi thì cũng chăm trong khoang rồi bởi chụp điệp số prey mất bà đã tu sân này rồi cặp sai to bỏ sập pro miền bà CN bà sửa lại phòng đá bà prey mất những cái thai khả năng vi liệt mà ní bà cứ mau bà đọc năng một phẩy trăm buôn tí bà trâu này ngày bà ở tràn bà thì một phẩy khai bị sai cho nam people một phẩy bà đời miền trong bát bà sớm nó tam bà đòi flow mà rồi phẩm bà nông sừng cắt bằng bờ lết bà khăn bàประ pin ไปกระไรchỉ thì phần pinนี้โดยซาเตมีนการในบ่จุนสงสัยบ่ได้เพื่อสกัมมาเพียบเฉาะตะเลนรีบ่ปีนี้ได้กวาดจีมาโตอวิวาตักได้ตั้งปีบ่สังกัดสระเจาะคานดุนปิงบ่อะไรนี่ยังเคยให้คือสมัติไกลระบอบยังทุกการสงสัยบ่กำปงแต่ลองปวดบ่ในกรณีนี้เราตามบ่ดอยพลมารอยปเปิลบ่ในเตียสำนักบ่หงพันในแต่บ่ดองได้ตามบ่ดอยพลมารอยปเปิลบ่ขนมบ่สังกัดบ่บางผลิตบ่คันประพิมกราเรียจิตรีพรมไปนี่บ่อะไรนี่ขบ้านกำปงแต่เพื่อการบ่ปรัชญารูปเพียบบ่ดำใบใจจู้ตลอดบ่บางปูวิชิบรอดบ่ตุสนาต่างนี้บ่อะไรนี่ยังเคยทาสมัติไกบ่มูลฐานกอดกำปงบ่อัตริโรคบ่ในอัตสัญญาในจุนบ่เฉาะบ่ได้ตะเลเนรีบ่มันเนี่ยนู้บ่อะไรนี่ยังเคยทาสมัติไกบ่มูลฐานบ่สังกัดอัตราเจาะคันดุนปิงบ่สหการគ្នាบ่ជាមួយនឹងบ่សមត្ថកិច្ចบ่បឹងប្រលិតบ่ខាន7មករាកំពុងតែឡំពាត់បាននៅទីតាំងบ่ផ្ទះសំណាក់บ่ហុងផាន់មួយកន្លែងบ่ដែលស្ថិតតាមបណ្ដោយផ្លូវ107บ่ក្នុងសង្កាត់បឹងប្រលិតខាន7មករានេះបាទរីឯករណីនេះគឺបាទឆក់តាំងពីបាទចិត្តបាទសាលាក្រុងបាទនៅសង្កាត់ស្រះចកខណ្ឌដូនពេញប៉ុន្តែឆក់បានសម្រេចបាទប៉ុន្តែដោយសារតែសមត្ថកិច្ចបាទមូលដ្ឋានបាទដែលគាត់កំពុងតែតាមបាទរិះរោចបាទនៃអត្តសញ្ញាណនៃជនបាទសង្ស័យនេះបាទដែលមកដល់នឹងផ្ទះសំណាក់បាទមួយកន្លែងគេហៅថាផ្ទះសំណាក់បាទហុងផាន់បាទដែលតាមបណ្ដោយផ្លូវបាទ100បាទ7បាទក្នុងសង្កាត់បឹងប្រលិតបាទខណ្ឌ7មករាបាទរាជធានីភ្នំពេញនេះតែម្ដងបាទមុននេះបន្តិចក៏មានបាទស្ត្រីម្នាក់បាទដែលគាត់ពាក់អាវខ្មៅបាទដែលត្រូវបានសមត្ថកិច្ចរបស់យើងសង្ស័យនេះបាទកំពុងតែរៀបចេញក្រៅប៉ុន្តែឃើញបាទខាងព័ត៌មានបាទនឹងសមត្ថកិច្ចមូលដ្ឋានបាទច្រើនពេកក៏រត់ចូលវិញនឹងតែម្ដងហើយធ្វើឲ្យមានបង្កនៃការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងបាទជាច្រើនផងដែរបាទដែលនៅតាមបណ្ដោយផ្លូវ107បាទនៅជាប់នឹងផ្ទះសំណាក់បាទហុងផាននឹងតែម្ដងយើងរួមចាំតាមការទស្សនាដល់ពេលព្រមបាទជាមួយនឹងបាទបញ្ញាពីរបស់បងបាទប្រិមិត្តបាទដោយមុននេះបន្តិចដែរដោយសារតែខ្ញុំបាទធ្វើការតាមបាទនៃករណីដែលបាទជនសង្ស័យបាទបរិមម្នាក់បាទនិងស្ត្រីម្នាក់ធ្វើសកម្មភាពឆក់ទៅលើបណ្ឌនារីដែលគាត់ជិះម៉ូតូអវិវាបាទដែលនៅចិត្តនឹងក្រុងបាទសាលាក្រុងបាទភ្នំពេញបាទនៅចិត្តនឹងសង្កាត់ត្រាស់ចកខណ្ឌដូនពេញនេះប៉ុន្តែឆក់បានសម្រេចក៏ព្យាយាមបាទរត់គេចនឹងតែម្ដងហើយយើងឃើញថាបងប្អូនប្រជាពលរដ្ឋរបស់យើងបាទនឹងខាងបាទសមត្ថកិច្ចបាទមូលដ្ឋានសង្កាត់ត្រាស់ចកខណ្ឌដូនពេញបាទនឹងសហការគ្នាបាទជាមួយនឹងបាទសមត្ថកិច្ចបាទសង្កាត់បឹងប្រលិតបាទខណ្ឌ7មករានេះបាទកំពុងតែធ្វើការឡោមព័ទ្ធបាទនៃជនសង្ស័យបាទមានគ្នាពីរនាក់បាទស្ត្រីម្នាក់និងបុរសម្នាក់នឹងតែម្ដងដែលគាត់កំពុងតែព្យាយាមបាទរត់គេចបាទដេកនៅលើផ្ទះសំណាក់បាទហុងផាន់នេះប៉ុន្តែយើងឃើញថាបងប្អូនប្រជាពលរដ្ឋរបស់យើងបាទជាច្រើនផងដែរបាទដែលនៅទីតាំងកន្លែងកាត់ហេតុនេះគឺមានបង្កនៃការចាប់បានមែនទែនបាទនៅទីតាំងបាទចំណុចកាត់ហេតុដែលខ្ញុំបានរៀបរាប់ទៅដល់បងប្អូនដែលទស្សនាទាំងអស់គ្នានៅតាមបណ្ដោយផ្លូវ107បាទក្នុងសង្កាត់បឹងប្រលិតបាទខណ្ឌ7មករានេះតែម្ដងបាទឥឡូវនេះយើងកំពុងតែរងចាំបាទគាត់សម្គាល់បាទនៃមុខបាទជនសង្ស័យដែលធ្វើសកម្មភាពបាទឆក់បានសម្រេចនឹងតែម្ដងបាទទៅលើបាទស្ត្រីដែលមានគ្នាពីរនាក់ដែលជីអាវិវានោះបាទហើយស្ត្រីពីរនាក់នោះយើងឃើញគឺវ័យចំណាស់បន្តិចដែលគាត់បានរងរបួសបាទក្បាលជង្គង់ហើយត្រូវបានបាទសមត្ថកិច្ចរបស់យើងឲ្យទៅដាក់ពាក្យបណ្ដឹងនៅសង្កាត់ត្រាស់ចកប៉ុន្តែត្រូវបានបងប្អូនប្រជាពលរដ្ឋរបស់យើងនិងសមត្ថកិច្ចបាទមូលដ្ឋានបាទកំពុងតែតាមបាទនៃជនសង្ស័យនេះបាទឥឡូវនេះយើងឃើញហើយគឺកំពុងតែនៅទីតាំងមួយកន្លែងនេះដែលតាមបណ្ដោយផ្លូវបាទ107បាទនៅផ្ទះសំណាក់បាទហុងផាន់ក្នុងបាទសង្កាត់បឹងប្រលិតខណ្ឌ7មករានេះបាទកំពុងតែធ្វើការឡោមព័ទ្ធនៃមុខសញ្ញាបាទដែលឆក់បាទទៅលើបាទនារីវ័យចំណាស់ម្នាក់នោះ
បាទហើយយើងឃើញថាក៏មានបង្គោលនៃការចាប់ឲ្យមានទៀនតែម្ដងបាទប្រិមិត្តយើងឃើញថានៅបងប្អូនប្រជាពលរដ្ឋរបស់យើងបាទជាច្រើនផងដែរបាទដោយសារតែករណីនេះគឺបងប្អូនប្រជាពលរដ្ឋរបស់យើងនេះគឺធ្វើការបាទយកម៉ូតូដេញតាមនឹងតែម្ដងប៉ុន្តែដោយសារតែគាត់មុខសញ្ញាបានយើងឃើញហើយកំពុងតែនៅក្នុងផ្ទះសំណាក់នេះហើយសមត្ថកិច្ចមូលដ្ឋានរបស់យើងបាទគាត់កំពុងតែចូលបាទសាកសួរបាទនៃម្ចាស់នៃផ្ទះសំណាក់បាទយើងឃើញថាគាត់ក៏មិនមានសិទ្ធិចូលឆាច់ឆេដែរបាទដោយគាត់សុំធ្វើការអនុញ្ញាតបាទពីម្ចាស់ផ្ទះសំណាក់បាទទើបគាត់អាចមានសិទ្ធិបាទចូលទៅក្នុងបាទឆាច់ឆេបានប៉ុន្តែសមត្ថកិច្ចរបស់យើងបាទកំពុងតែឡោមព័ទ្ធបាទនៅទីតាំងបាទនៅតាមបណ្ដោយផ្លូវ107នេះបាទចិត្តក្រុមហ៊ុនកាពីតូនឹងតែម្ដងបាទហើយយើងឃើញថាសមត្ថកិច្ចរបស់យើងបាទសហការគ្នាជាមួយនឹងបាទសង្កាត់បាទបឹងប្រលិតខណ្ឌ7មករានេះបាទកំពុងតែធ្វើការឡោមព័ទ្ធបាទនៃផ្ទះសំណាក់មួយកន្លែងបាទផ្ទះសំណាក់បាទហុងផាន់បាទយើងឃើញហើយតាមបណ្ដោយផ្លូវបាទ107នេះតែម្ដងបាទមុននេះបន្តិចខ្ញុំបានឃើញស្ត្រីម្នាក់ដែលជាមុខសញ្ញានឹងតែម្ដងដោយសមត្ថកិច្ចក៏បានកត់សម្គាល់បានដែលគាត់ពាក់អាវខ្មៅបាទរីឯខាងបុរសដែលជាអ្នកឆក់នោះគឺពាក់អាវលឿងហើយបងប្អូនប្រជាពលរដ្ឋរបស់យើងនោះគឺធ្វើការដេញតាំងពីសង្កាត់ស្រះចោបាទខណ្ឌដូនពេញប៉ុន្តែមកទាន់បាទនៅទីតាំងបាទចំណុចកាត់ហេតុនេះគឺនៅតាមបណ្ដោយផ្លូវបាទ107បាទក្នុងបាទសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញនេះបាទកំពុងតែនៅលើផ្ទះសំណាក់បាទហុងផាន់មួយកន្លែងនេះបាទយើងអត់ទាន់ដឹងថាយ៉ាងណាទេហើយបងប្អូនប្រជាពលរដ្ឋរបស់យើងកំពុងតែមានបង្កនៃការចាប់ផ្អើលបាទដែលនៅទីតាំងបាទចំណុចកាត់ហេតុនេះផងដែរបាទហើយក៏សូមជួយshareចែករំលែកទាំងអស់គ្នាបាទទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលគាត់ធ្វើដំណើរបាទសូមមេត្តាបាទប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរបាទដោយសារតែគាត់មានការបាទធ្វើប្រហែសយើងឃើញហើយដូចជាដាក់កាបូបខាងឬមួយក៏ធ្វើប្រហែសអ្វីមួយយើងឃើញថាប្រហែលថ្ងៃនេះបាទជនសង្ស័យបាទច្រើនមែនទែននឹងតែម្ដងដែលធ្វើសកម្មភាពឆក់នេះបាទហើយក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងមានការប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរបាទឥឡូវនេះខ្ញុំបាទកំពុងតែធ្វើការ live បាទដើម្បីផ្ដិតយករូបភាពបាទចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋបាទបន្តិចទៀតនេះសមត្ថកិច្ចកំពុងតែសុំបាទពីម្ចាស់ផ្ទះតែគាត់ចូលបាទនៅក្នុងផ្ទះម្ចាស់ផ្ទះមួយកន្លែងនេះបាទសុំការអនុញ្ញាតពីគាត់ដើម្បីឲ្យចូលឆាច់ឆេនៅលើបាទបន្ទប់បាទផ្ទះសំណាក់មួយកន្លែងនេះតែម្ដងចេញតែគេឲ្យចូលនឹងសំឲ្យវាទាំងណាដើរទៅអកណានោះគេថាបាទប្រិមិត្តបាទបន្តិចទៀតនេះយើងនឹងអាចបាទផ្ដិតយករូបភាពបាទនៃមុខសញ្ញាបានបាទដោយសារតែឥឡូវនេះសមត្ថកិច្ចមូលដ្ឋានរបស់យើងកំពុងតែចូលសួរនៃម្ចាស់ផ្ទះបាទសុំការអនុញ្ញាតពីគាត់ដើម្បីចូលបាទឆាច់ឆេបាទនៃបន្ទប់បាទនៃស្ត្រីម្នាក់និងបុរសម្នាក់បាទដែលសុំកត់មុខសញ្ញាថាគេជាជនសង្ស័យបាទហើយក៏សូមឲ្យចូលម្ចាស់ផ្ទះបាទចូលឆាច់ឆេឬតែម្ដងបាទបន្តិចទៀតបាទនឹងបានឃើញមុខបាទនេះជនសង្ស័យបាទខាងលើនេះផងដែរបាទរីឯស្ត្រីដែលត្រូវបានជនសង្ស័យឆក់បានសម្រេចនោះបាទរួមមានបាទវត្ថុតាមផ្សេងប៉ុន្តែស្ត្រីខាងលើនោះគឺគាត់បានកំពុងតែដាក់ពាក្យបាទនៅសង្កាត់ស្រះចោខណ្ឌដូនពេញបាទដែលគាត់បានរងរបួសជើងបាទមកអត់កើតប៉ុន្តែសមត្ថកិច្ចមូលដ្ឋានសង្កាត់ស្រះចោសហការគ្នាជាមួយនឹងសមត្ថកិច្ចបាទសង្កាត់បឹងប្រលិតបាទខណ្ឌ7មករាបាទកំពុងតែធ្វើការឡោមព័ទ្ធបាទនៅទីតាំងដែលខ្ញុំបាទរៀបរាប់នេះគឺតាមបណ្ដោយផ្លូវ107បាទក្នុងសង្កាត់បឹងប្រលិតបាទខណ្ឌ7មករានេះតែម្ដងបាទនេះគឺជាទីតាំងបាទហើយយើងអត់ទាន់ដឹងថាយ៉ាងណាទេបាទខ្ញុំបាទកំពុងតែធ្វើការផ្ដិតយករូបភាពទាំងអស់គ្នាបាទនឹងក្រុមព័ត៌មាននិងបងប្អូនជាពលរដ្ឋជាច្រើនផងដែរបាទដែលកំពុងតែចាំផ្ដិតយករូបភាពបាទនៃបុរសម្នាក់និងស្ត្រីម្នាក់បាទដែលហ៊ានបាទធ្វើសកម្មភាពឆក់ទៅលើបាទនារីបាទរងគ្រោះបាទដែលគាត់ជាអវិវាបាទយើងឃើញហើយឥឡូវនេះខ្ញុំបាទកំពុងតែធ្វើការចាំផ្ដិតយករូបភាពបាទដើម្បីឲ្យចាស់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋទស្សនានេះមុខសញ្ញាបាទដែលធ្វើសកម្មភាពឆក់នេះផងដែរបាទប្រិមិត្តឥឡូវនេះសមត្ថកិច្ចរបស់យើងបាទមិនទាន់បានបាទសុំការអនុញ្ញាតពីម្ចាស់ផ្ទះទេបាទគាត់កំពុងតែចាំម្ចាស់ផ្ទះសំណាក់មួយនេះបាទដែលគាត់បន្តិចទៀតមកដល់ហើយគាត់កំពុងតែធ្វើការឡោមព័ទ្ធបាទនៅទីតាំងនេះច្រើនបាទនៅផ្ទះបាទសំណាក់មួយកន្លែងនេះយើងឃើញហើយមានផ្លូវគ្រប់ជ្រុងជ្រោយប៉ុន្តែខ្លាចតែជនសង្ស័យបាទខាងលើនោះគេចខ្លួនទេប៉ុន្តែអំបញ្ញមិញនេះយើងឃើញហើយដោយមានស្ត្រីម្នាក់ដែលមុខសញ្ញាហ្នឹងតែម្ដងដែលគាត់ពាក់អាវខ្មៅបាទរីឯបរិសុទ្ធនេះទៀតគឺពាក់អាវលឿងប៉ុន្តែរៀបចេញមកក្រៅប៉ុន្តែត្រូវបានសមត្ថកិច្ចបាទនឹងបងប្អូនប្រជាពលរដ្ឋបាទខត់ចូលបានឥឡូវនេះយើងចាំរងចាំមើលមុខសញ្ញាបន្តិចទៀតនេះគាត់នឹងធ្វើការបាទខត់ខ្លួនចេញមកបាទដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបាទធ្វើការបាទឡាយដើម្បីចាច់ជូនបាទទៅដល់បងប្អូនទស្សនាទាំងអស់គ្នានឹងតែម្ដងបាទហើយយើងឃើញថាស្ត្រីនេះបាទគឺពាក់អាវខ្មៅរីឯបុរសគឺពាក់អាវលឿងបាទ
ដែលជីម៉ូតូបាទអាត្រីមសង់បាទពូខ្មៅកម្មប្រទេសសដែលសមត្ថកិច្ចរបស់យើងកំពុងតែធ្វើការកត់សម្គាល់បាននេះតែម្ដងបាទប្រិមិត្តយើងឃើញហើយដូចខ្ញុំបាទរៀបរាប់បាទបញ្ជាក់បាទពីខាងលើបាទដោយសារតែបងប្អូនប្រជាពលរដ្ឋរបស់យើងគួរតែមានការប្រុងប្រយ័ត្នទាំងអស់គ្នាបានគួរផងដែរបាទរីឯស្ត្រីដែលគាត់ពីអ្នកអំបញ្ញមិញនេះគឺគាត់ទៅតែបើកប្រាក់ខែនឹងតែម្ដងបាទទៅតែបើកប្រាក់ខែបាទទៅតែបើកប្រាក់ខែដែលគាត់ជិះម៉ូតូបាទយើងឃើញហើយប៉ុន្តែមិនដឹងថាជនសង្ស័យគាត់សម្គាល់មុខសញ្ញាពីស្ត្រីបាទពីពេលណាមកទេប៉ុន្តែយើងឃើញថាមកដល់នឹងក្នុងតាមបណ្ដោយផ្លូវបាទចិត្តនឹងសាលាក្រុងមកភ្នំពេញបាទដែលស្ថិតនៅក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញនេះបានធ្វើសកម្មភាពឆក់តាំងពីនឹងមកដល់កិច្ចខ្លួនមកដល់តាមបណ្ដោយផ្លូវមក107នេះបាទដែលស្ថិតនៅតាមបណ្ដោយផ្លូវ107ក្នុងសង្កាត់បឹងបរិលខណ្ឌ7មករានេះបាទដោយសារតែសមត្ថកិច្ចមូលដ្ឋានរបស់យើងបាទកំពុងតែធ្វើការសហការគ្នាបាទយើងឃើញថាគឺបាទឡោមព័ទ្ធបាទនៅទីតាំងផ្ទះសំណាក់មួយកន្លែងនេះតែម្ដងប៉ុន្តែបន្តិចទៀតនេះយើងនឹងដឹងទាំងអស់គ្នាខាងសមត្ថកិច្ចមូលដ្ឋានដែលគាត់ធ្វើការអនុញ្ញាតបាទសូមពីម្ចាស់ផ្ទះបាទព្រោះដោយសារតែគាត់មិនមានសិទ្ធិបាទចូលឆែកឆេរបាទនៃផ្ទះបាទបងប្អូនប្រជាពលរដ្ឋបានទេបាទដល់តតែសូមមានការអនុញ្ញាតដែលគាត់ឲ្យចូលឆែកឆេរទើបគាត់អាចចូលបានបាទប្រិមិត្តចាំទស្សនានេះមុខសញ្ញាទាំងអស់គ្នាតែម្ដងបាទប្រិមិត្តបាទដោយសារតែករណីឆក់លឿនពេកបាទដោយសារតែសរសេរចំណងជើងអត់បានហើយក៏សូមអធិស្ឋានផងដែរហើយនេះគឺជាករណីដែលបាទជនសង្ស័យ2នាក់បាទគឺបាទបរិមម្នាក់និងស្ត្រីម្នាក់បាទឆក់បងស្រីដែលគាត់អ្វីចំណាស់ប្រហែលជា40ជាងដែលគាត់ទើបតែបើកប្រាក់ខែយើងឃើញហើយគាត់ជាកម្មករទើបនឹងបើកប្រាក់ខែបាទដែលគាត់ជិះម៉ូតូអាវីវ៉ាបាទយើងឃើញថាម៉ូតូគាត់ចាស់មែនទែនប៉ុន្តែស្ត្រីខាងលើនោះហ្នឹងហើយបាទប្រិមិត្តបាទឥឡូវនេះខាងសមត្ថកិច្ចបាទមូលដ្ឋានយើងឃើញហើយកំពុងតែបាទសហការគ្នាបាទសុំការអនុញ្ញាតបាទពីម្ចាស់ផ្ទះហ្នឹងតែម្ដងបាទដោយមុននេះបន្តិចដូចខ្ញុំបានរៀបរាប់ហ្នឹងស្ត្រីដែលជាមុខសញ្ញាអំបញ្ញមិញនេះគឺពាក់អាវខ្មៅដែលបងប្អូនប្រជាពលរដ្ឋរបស់យើងគឺបានបញ្ជាក់ឲ្យគាត់ស្ត្រីនោះពាក់អាវខ្មៅជិះពីខាងក្រោយរីឯបុរសនោះគឺពាក់អាវលឿងបាទដែលជិះម៉ូតូត្រីមសង់កម្មប្រទេសពូសដែលធ្វើការគាត់ដេញតាមមកដល់នឹងតាមមកដល់ផ្លូវ107នៅផ្ទះសំណាក់បាទអង្គផាន់មួយកន្លែងនេះដែលយើងឃើញថាមុខសញ្ញានឹងតែម្ដងបាទហើយសមត្ថកិច្ចកំពុងតែធ្វើការឡោមព័ទ្ធនៅទីតាំងនេះបាទហើយយើងអត់ទាន់ដឹងថាយ៉ាងណាទេហើយខ្ញុំបាទកំពុងតែផ្ដិតយករូបភាពបាទដើម្បីឲ្យចាច់ជូនបាទទៅដល់បងប្អូនបាទទស្សនាទាំងអស់គ្នាបាទបន្តិចទៀតបាទយើងធ្វើការ live បាទនៃមុខសញ្ញាបាទចោឆក់តែម្ដងអធិប្បាយមួយថ្ងៃហើយបងប្អូនយើងចង់សួរមិនខ្មៅmấy con đi làm thầy phụ đấy con ra được đánhបាទប្រិមិត្តបាទបន្តិចទៀតនេះខ្ញុំបាននឹងធ្វើការ live ម្ដងទៀតបាទនៅរៀងយូរដែរសមត្ថកិច្ចរបស់យើងកំពុងតែធ្វើការសាកសួរបាទនឹងឆែកឆេរហើយខ្ញុំបាទកំពុងតែ live នេះបាទយើងឃើញថារៀងយូរហើយខ្ញុំបាទក៏សូមអធិស្ឋានផងដែរខ្ញុំបាទក៏សូមបញ្ចប់ត្រឹមការ live សិនបាទបន្តិចទៀតខ្ញុំបាទនឹងធ្វើការ live នេះមុខសញ្ញាបាទឲ្យចំដើម្បីចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋបាទទស្សនាទាំងអស់គ្នាផងដែរបាទខ្ញុំបាទសមេតបាទនឹងលោកហងពេត្រាក៏សូមបញ្ចប់ត្រឹមការ live តែប៉ុណ្នេះសិនបាទបន្តិចទៀតខ្ញុំបាទនឹងធ្វើការ live ម្ដងទៀតបាទសូមអរគុណនិងគោរពលាតែប៉ុណ្នេះផងដែរ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ